តារាសម្ដែងនិងជាតារាចម្រៀងកញ្ញាអឹងនិមលនឹងចូលខ្លួនមករៀបរាប់ពីដំណើរជីវិតសិល្បៈដល់ទស្សនិកជននៅក្នុងកម្មវិធីអាត់កំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះដើម្បីដឹងកាន់តែច្បាស់ពីដំណើរជីវិតរបស់កញ្ញាអឹងនិមលកុំភ្លេចរង់ចាំតាមដានកម្មវិធីអាត់កំបាំងក្រៅឆាករបស់តារាទាំងអស់គ្នាកម្មវិធីអាត់កំបាំងក្រៅឆាករបស់តារាមានការផ្សាយផ្ទាល់ពីទូរទស្សន៍ Fresh News និង Khmer Talking នៅល្ងាចថ្ងៃសៅរ៍ចាប់ពីវេលាម៉ោង7ដល់ម៉ោង8យប់នៅចុងសប្តាហ៍នេះហើយនឹងត្រូវចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទី30ខែកញ្ញានៅវេលាម៉ោងដដែលកម្មវិធីនេះឧបត្ថម្ភដោយស្វងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបោកគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភពជាផលកម្លាំង